តែអ្នកដឹងទេកម្ពុជាមានក្រមហ៊ុនចំនួន5ដែលចិញ្ចឹមនិងបង្កាត់ពូជស្វាក្តាមយកទៅនាំចេញទៅក្រៅប្រទេសចាប់ប្រម្ពាត់ទូរទស្សនីយកជនក្រមហ៊ុនចំនួន5មានកសិដ្ឋានស្រាវជ្រាវចិញ្ចឹមនិងបង្កាត់ពូជស្វាក្តាមយកទៅនាំចេញទៅក្រៅប្រទេសដែលមានសារបចំនួន6ទីតាំង ខេត្តរិទ្ធិនីភ្នំពេញខេត្តកំពង់ធំខេត្តកំពង់ចាមខេត្តកំពង់ស្ពឺខេត្តបូសាននិងខេត្តកំពង់ឆ្នាំងនេះបើយោងតាមប្រប័យការស្តីពីសភាពការកសិកម្មរុក្ខាប្រមាញ់និងនេសាទប្រចាំឆ្នាំ2023ដែលអង្គភាពសារព័ត៌មាន SBM News ទទួលបានកាលពីរសៀលថ្ងៃទី8ខែមករាឆ្នាំ2024ប្រប័យការរបស់ក្រសួងកសិកម្មរុក្ខាប្រមាញ់និងនេសាទប្រចាំឆ្នាំ2023បានគូបញ្ជាក់ឲ្យដឹងថាមានស្វាកដំសរុបចំនួន 131256ក្បាលក្នុងនោះ គោលការណ៍ក្នុងឆ្នាំ2023មានចំនួន27322ក្បាលជាមួយគ្នានេះបើយោងទៅតាមសេចក្តីជូនដំណឹងរបស់กระทรวงកសិកម្មរុក្ខាប្រមាញ់និងនេសាទកាលពីឆ្នាំ2022កន្លងទៅបានឲ្យដឹងថាសត្វស្វាក្តាមត្រូវបានចិញ្ចឹមនៅកម្ពុជាតាំងពីឆ្នាំ2005មកម្លេះហើយត្រូវបាននាំចិញ្ចឹមសម្រាប់គោលដៅវិជ្ជសាជាពិសេសសម្រាប់ដំណាក់កាលធ្វើពិសោធន៍ដើម្បីផលិតអុសត់វ៉ាក់សាំងឬគ្រឿងសំអាំងលិខិតដដែលបានឲ្យដឹងបន្តទៀតថាកសិដ្ឋានដែលចិញ្ចឹមសត្វស្វាក្តាមទម្រាំទៅទូទាំង ការទទួលស្គាល់តាមផ្លូវច្បាប់គឺស័ក្តតែតម្រូវឲ្យគោរពតាមបទកថាណអនាម័យនិងវិធីសាស្ត្រចិញ្ចឹមត្រឹមត្រូវដើម្បីរក្សាឲ្យបាននៅ Zenith របស់វាមិនឲ្យផុតពូជនោះឡើយនៅកម្ពុជាសត្វស្វាកดำជាប្រភេទសត្វសម្បូរនិងមានវត្តមាននៅទូទាំងប្រទេសទាំងក្នុងព្រៃធម្មជាតិទាំងក្នុងតំបន់ទីក្រុងនិងទីក្រុងដូចជារមណីយដ្ឋានវត្តភ្នំក្នុងរាជធានីភ្នំពេញជាដើម